Ok, số đây là tay chân World-Opticទាំងអស់គ្នាស្វាគមន៍កម្មកម្ម Channel World-Optic ថ្ងៃនេះខ្ញុំមានវីដេអូមួយចង់បង្ហាញអ្នកគ្នាទាក់ទងជាមួយនឹងអាហារទាំង10ប្រភេទដែលជំនួយដល់ភ្នែកយើងអូខេឥឡូវកុំឲ្យខាតពេលយូរសូមតាមដានទស្សនាទាំងអស់គ្នាណាបាទទី1គឺ Fiber គឺជាអាហារប្រភេទមួយយ៉ាងក្នុងចំណោមពពួកអាហារដែលសម្បូរទៅដោយសារជាតិបំប៉នជាច្រើនដូច្នេះវាគ្មានន័យប្លែកនេះទេដែលថាពួកវាពិតជាមានភាពអស្ចារ្យចំពោះសុខភាពក្របភ្នែកពួកវាមានផ្ទុកនូវសារជាតិលុយទីនច្រើនជាងប្រភេទផ្លែឈើផ្សេងៗទៀតសារជាតិលុយទីនគឺមានអត្ថប្រយោជន៍ជាពិសេសក្នុងការការពារនៅជំងឺឡើងបាយនិងការពារភ្នែកយើងកុំឲ្យមើលឃើញចុះខ្សោយបាទ Fiber ក៏ជាប្រភពដ៏ល្អនៃសារជាតិបំប៉នចាំបាច់សម្រាប់ភ្នែកដទៃទៀតរួមមានដូចជាវីតាមីន A វីតាមីន C វីតាមីន B6 និងវីតាមីន E បាទនេះសម្រាប់ Fiber ណាទី2យើងនិយាយពីការ៉ុតត្រូវបានគេដឹងថាពួកវាគឺជាអាហារសម្រាប់បំប៉នក្របភ្នែកដោយសារតែវាមានផ្ទុកនៅសារជាតិវីតាមីន A ដ៏ច្រើនជាងគេអញ្ចឹងការ៉ុតវាផ្ទុកទៅដោយវីតាមីន A ណាអញ្ចឹងពេលដែលញ៉ាំទៅគឺជួយធ្វើឲ្យភ្នែកយើងគឺកាន់តែប្រសើរឡើងបាទទី3យើងនិយាយពីផ្កាខាត់ណាគឺជាប្រភពដ៏ល្អនៃសារជាតិវីតាមីន C កាល់ស្យូមលុយទីនសាសាទីននិង sulforaphane នេះផ្កាខាត់ណាណាវាមានវីតាមីន C កាល់ស្យូមផ្សេងៗទៀតទី4ស៊ុតគឺជាប្រភពដ៏ប្រសើរបំផុតនៃពពួកអាហារបំប៉នសម្រាប់សុខភាពមានដូចជាវីតាមីន A ស៊ីនលុយទីនលីធីនវីតាមីន B12 វីតាមីន D និងស៊ីទីនអញ្ចឹងស៊ុតពេលយើងញ៉ាំទៅគឺជួយឲ្យភ្នែកយើងគឺកាន់តែប្រសើរឡើងដោយសារវាមានជាតិវីតាមីនច្រើនណាបាទទី5គឺ spinach គឺជាប្រភពដ៏អស្ចារ្យផ្សេងទៀតនៃវីតាមីន A នេះគឺ spinach ហើយវាក៏មានផ្ទុកនៅសារជាតិបំប៉នសម្រាប់ក្របភ្នែកដទៃទៀតផងដែរមានដូចជាលុយទីននិងសាហ្វាទីនបាទនោះ spinach សម្រាប់អាទី6នោះគឺស្ពៃក្តោបបាទស្ពៃក្តោបប្រភេទផ្សេងជាច្រើនក៏ដូចជា spinach ផងដែរវាគឺជាប្រភពដ៏ល្អនៃសារជាតិវីតាមីន A លុយទីននិងសាហ្វាទីនស្ពៃក្តោបនេះវាមានសារជាតិបំប៉នដូច spinach ដូចគ្នាណាបាទហើយគ្នាទេបាទទី7គឺផ្លែប៉េងប៉ោះគឺវាមានផ្ទុកនៅសារជាតិវីតាមីន C និង lycopene ដ៏ខ្ពស់ដែលវាជាសារជាតិបំប៉ន2ប្រភេទយ៉ាងសំខាន់សម្រាប់ក្របភ្នែកបាទអញ្ចឹងសប្តាហ៍យើងញ៉ាំផ្លែប៉ោះស្លឬឆាអញ្ចឹងគឺវាមានចំនួនភ្នែកយើងច្រើនណាបាទចំណែកទី8វិញគឺផ្កាឈូករ័ត្នមានផ្ទុកសារជាតិស៊ីលីនៀមដែលមានសារជាតិបំប៉នមួយប្រភេទដែលអាចការពារអ្នកពីជំងឺភ្នែកឡើងបាយនិងជំរុញការពារសុខភាពទាំងអស់ក្នុងក្របភ្នែកនេះគឺផ្កាឈូករ័ត្នក៏មានអត្ថប្រយោជន៍ច្រើនសម្រាប់ភ្នែកយើងដែរណានិងទី9គឺខ្ទឹមសបាទខ្ទឹមសអញ្ចឹងណាខ្ទឹមសវាមានផ្ទុកសារជាតិស៊ីលីនៀមនិងសារជាតិបំប៉នសម្រាប់ក្របភ្នែកដទៃទៀតមានដូចជាវីតាមីន C និង squalene បាទអញ្ចឹងខ្ទឹមសគឺវាមានអត្ថប្រយោជន៍សម្រាប់ជួយភ្នែកយើងដូចគ្នាណាខ្ទឹមសអូខេសម្រាប់ទី10គឺត្រីស៊ូម៉ង់បាទត្រីស៊ូម៉ង់គឺសម្បូរទៅដោយអាស៊ីតខ្លាញ់ត្រីអូមេហ្គា3និងមានសារៈប្រយោជន៍យ៉ាងខ្លាំងក្នុងការរក្សាការពារសុខភាពភ្នែកបានទាំងស្រុងវាក៏មានផ្ទុកផងដែរនៅអាស៊ីតហ្វូលិកវីតាមីន D វីតាមីន B6 វីតាមីន B12 និងវីតាមីន A បាទអញ្ចឹងត្រីស៊ូម៉ង់នេះគឺក៏មានអត្ថប្រយោជន៍ច្រើនដែរសម្រាប់ជួយភ្នែកយើងណាបាទទាំង10នេះគឺជាអាហារសម្រាប់បំប៉នសុខភាពភ្នែកយើងកុំឲ្យកោសិកាភ្នែកយើងធ្លាក់ចុះបាទនៅពេលដែលកោសិកាយើងធ្លាក់ចុះធ្វើឲ្យកំហុសនៃការមើលរបស់យើងគឺអត់ច្បាស់ល្អទេអញ្ចឹងសូមព្យាយាមញ៉ាំអាហារទាំង10ប្រភេទនេះឲ្យបានញឹកញាប់ណាអ្នកទាំងអស់គ្នាជាមួយនឹងក្មេងៗក៏ចឹងដែរប៉ាម៉ាក់អីបើសិនជាកូនប្រុសកូនស្រីមិនសូវចូលចិត្តញ៉ាំបន្លែឬក៏ញ៉ាំអាហារទាំង10ប្រភេទនេះសូមព្យាយាមឲ្យគាត់ញ៉ាំណាបាទព្រោះវាជំនួយភ្នែកយើងព្រោះក្មេងៗឥឡូវបើយើងនិយាយទៅគឺមានបញ្ហាភ្នែកឬក៏ហៅថាភ្នែកមញោបនេះអីចឹងច្រើនណាអញ្ចឹងពេលយើងញ៉ាំអាហារទាំង10ប្រភេទនេះគឺវាអាចជួយភ្នែកយើងកាន់តែប្រសើរខ្លះអូខេសូមបង្ហាញតែប៉ុណ្្នឹងទេហើយបើសិនជាអ្នកនរគ្នាមានចម្ងល់អីអាច comment សួរនៅខាងក្រោមវីដេអូនេះផ្ទាល់បានណាបាទអរគុណច្រើនសម្រាប់ការទស្សនាវីដេអូនេះបាទជម្រាបលា